សូមស្វាគមន៍មកកាន់ Channel YouTube Learn and Practice Now ជួបគ្នាម្ដងទៀតជាមួយនឹងការសិក្សាភាសាចិននៅក្នុងវីដេអូនេះគឺជាភាគ2នៃការសិក្សាអំពីស្រៈភាសាចិនបន្តពីវីដេអូមុនអូខេត្រៀមស្ដាប់និងថាតាមទាំងអស់គ្នាអ៊ួនអ៊ឺនអងអឹងអ៊ីងអងនៅត្រង់ចំណុចនេះគឺជាការរៀនអំពីស្រៈដែលយើងផ្គុំចូលគ្នាបានន័យថាមានស្រៈ2ផ្គុំចូលគ្នាទៅជាស្រៈតែមួយស្រៈទាំងនោះមាននៅក្នុងវីដេអូទី1ភាគ1នៃភាសាចិននិងវីដេអូភាគ2នៃស្រៈភាសាចិនអញ្ចឹងហើយបើសិនជាអ្នកទាំងអស់គ្នាមិនទាន់ចាំស្រៈទាំងអស់នោះទេយើងអាចទៅបើកមើលវីដេអូទី1ឡើងវិញដើម្បីឲ្យច្បាស់ដើម្បីយើងងាយស្រួលក្នុងការប្រកបអូខេអញ្ចឹងបន្តិចទៀតខ្ញុំនឹងអានឲ្យហើយមុននឹងយើងចាប់ផ្ដើមយើងមើលទៅលើឧទាហរណ៍របស់យើងគឺមានស្រៈ e បូកជាមួយនឹងស្រៈ a កាលថា e បូក a យើងអានឲ្យជាប់គ្នាទៅជាសំឡេងតែមួយយើងអានថា air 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 e r air air e an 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 e ao l l e ang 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 u a wa wa u an oan oan u ang oang oang u oa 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 u ai oai oai y ông yong yong អ្នកទាំងអស់គ្នាអាចកត់ចូលសៀវភៅដើម្បីងាយស្រួលក្នុងការយកមកហ្វឹកហាត់ទន្ទិញឡើងវិញសូមជួយ Subscribe ដើម្បីទទួលបានវីដេអូមេរៀនបន្តបន្ទាប់សូមអរគុណ